សួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជាថ្ងៃទី8ខែ5បាទអឺពលករដែលបានចុះឈ្មោះបងប្អូនដែលបានចុះឈ្មោះខែ4បាទខែ4អ្នកខ្លះចុះមុនចូលឆ្នាំអ្នកខ្លះក្រោយចូលឆ្នាំបាទថ្ងៃទី15ខែ5យើងចូលថៃអញ្ចឹងយើងត្រូវមកជួបជុំគ្នាថ្ងៃទី14ខែ5អ្នកដែលនៅថៃឯងចុះមកយកវីសានៅប៉ោយប៉ែតបាទឈុតទាំងអស់នេះគឺសរុបមាន26នាក់បាទ26នាក់និង13នាក់បាទអញ្ចឹងទាំងអស់គ្នាមកដល់ក្រុមហ៊ុននៅបរិយាសម្បូរមាសថ្ងៃទី14ខែ5និងចូលថៃថ្ងៃទី15ខែ5បាទហើយឈុតបន្ទាប់ទៀតបាទឈុតបន្ទាប់មានបាទ39នាក់នេះមើលលី39នាក់កំពុងតែឆែកប៉ាសពតបាទនេះនាមលីតុំចេញថ្ងៃទី28ខែ4ឥឡូវយើងត្រូវឡើងថ្ងៃទី30ខែ5អញ្ចឹងថ្ងៃទី29ខែ5យើងមកជួបជុំគ្នានៅក្រុមហ៊ុននៅបរិយាសម្បូរមាសចកាដូងដែលសរុបទាំងអស់មាន78នាក់មាន39 31 4 4 2ដងបាទសរុបទៅ78នាក់ហើយបងប្អូនដែលខ្វះលទ្ធភាពខ្វះថវិកាអាចតំណាក់តំណងមកក្រុមការងារជាប់អេសៀពេលនេះអ្នកដែលខ្វះលទ្ធភាពខ្វះថវិកាហ្នឹងកាន់លុយតែ20ម៉ឺនរៀលមកទេបាទមកចោះឈ្មោះជាមួយក្រុមហ៊ុន គឺបានចេញទៅថៃនៅក្នុងថ្ងៃទី20ខែ6ចុះឈ្មោះពីឥឡូវណាចុះឈ្មោះពីឥឡូវនេះបិទវគ្គត្រឹមថ្ងៃទី18 18ខែ5នេះបងប្អូនបានចេញថ្ងៃទី20ខែ6អញ្ចឹងយើងនៅសល់ពេល10ថ្ងៃជាងដែរបងប្អូនរុះរាន់មកណាយើងយកច្រើនអ្នកបាទមានប្រមាណក៏យកដែរអរគុណជម្រាបលា។